បដាក់ដល់លើដើមមុំហ្មងដាក់ដល់លើហ្នឹងហើយជីចូលបន្តិចបាយដល់លើមុំហ្មងខ្ទាស់លើខ្ទាស់ក្រោមចាំមើលរកសិនខ្ញុំធ្វើដល់ពោអានពោលើវិញដាក់ទូលដល់លើដាក់ដល់ទាំងនេះចុះតនេះតមើលវាយមួយមកមួយក្រោមទៀតហើយវាយឌីកូលហើយវាយចងខ្សែតិចបានរឹងខ្លះហើយវាទូចក៏បានអូមកដាលខយកូនអាធុំបាធុំតើតួយកូនមកដល់ហ្នឹងវាធួនោមចំហ្នឹងវាតួយធួនោមហ្នឹងទៅមើលទៅតែប្រែនោមយើងទៅយើងវាយយូរយូរដាក់ចំមួយហ្នឹងមកជួយហ្នឹង